សម្រាប់ថ្នាំទឹកនោមផ្អែមវិធីសាស្ត្រទី21បច្ចេកទេសទី21តាមក្បួនតម្រាវិទ្យាសាស្ត្របុរាណក្បួនផលិតថ្នាំខ្មែរអសតបុរាណដូនតាខ្មែរយើងលោកប្រើរុក្ខជាតិជាអសតគឺលោកប្រើសបកដើមប្រមាត់មនុស្សវัวប្រមាត់មនុស្សយកទៅដាំជាមួយនឹងទឹកអង្ករឬដុសជាមួយនឹងទឹកអង្ករហូបថ្នាំនេះគឺពូកែស័ក្តិសិទ្ធិណាស់តែកុំភ្លេចតមភេទជ្ជៈកែច្នៃនិងអាហារឬក៏ផ្លែឈើមានជាតិស្ករខ្ពស់ផង